លើសដូវវៃឆ្លាតទាំង8សម្រាប់អ្នកមានរថយន្តគ្រប់រូបគួរយល់ដឹងប្រសិនជាអ្នកជាម្ចាស់ឡានមួយអ្នកនឹងដឹងហើយថាមានឡានដូចជាមានកូននៅក្នុងផ្ទះអីចឹងដោយសារយើងត្រូវយកចិត្តទុកដាក់មើលថែវាខ្លាំងណាស់ព្រោះចំណាយក្នុងការជួសជុលម្ដងមិនមែនជារឿងងាយនោះទេដូចនេះហើយទើបថ្ងៃនេះខ្ញុំចង់ចែករំលែកពន្លឺមួយចំនួនសម្រាប់ឲ្យអ្នកមើលថែយានយន្តឲ្យបានកាន់តែមានប្រសិទ្ធភាពជាងមុនពន្លឺទាំង8នោះមានដូចជា 1. ប្រើបន្ទះជាប់ថ្លាមកកាត់បន្ថយកម្ដៅពេលបើកបរប្រសិនបើឡានរបស់អ្នកមិនមានបិទអ្វីការពារកម្ដៅថ្ងៃអ្នកប្រកាសជាក្តៅភ្នែកណាស់នៅពេលបើកបរម្ដងប៉ុន្តែអ្នកអាចដោះស្រាយបញ្ហានេះដោយប្រើបន្ទះថ្លាជាប់ស្ដើងមកដាក់នៅលើកញ្ចក់ខាងមុខបានដើម្បីជួយកាត់បន្ថយកម្ដៅដែលជះចូលមកនោះ 2. ដាក់ស្លឹកតើយឬស្លឹកតែដើម្បីកម្ចាត់ក្លិនប្រសិនបើឡានរបស់អ្នកមានក្លិនផ្អួរឬក្លិនដែលអ្នកមិនចូលចិត្តអ្នកគ្រាន់តែយកស្លឹកតើយឬស្លឹកតែមកដាក់នៅក្នុងឡានទៅជាការស្រេចដោយសារវានឹងកម្ចាត់ក្លិនមិនល្អបានយ៉ាងមានប្រសិទ្ធភាព3ដាក់ក្រូចឆ្មាមួយនៅក្បែរខ្លួនដើម្បីជំនួយដល់ការបើកបរនៅពេលដែលអ្នកអស់កម្លាំងងងុយគេងឬមានអារម្មណ៍មិនស្វាងស្រឡះអ្នកអាចច្របាច់ទឹកក្រូចឆ្មាបន្តិចចូលក្នុងមាត់ហើយវានឹងជួយអ្នកឲ្យធ្វើដំណើរទៅកាន់គោលដៅបានដោយសុវត្ថិភាព4កាត់ចង្កូតបញ្ច្រាសនៅពេលចតចោលប្រសិនជាអ្នកត្រូវចតឡានទុកចោលហាក្ដៅនៅកន្លែងណាមួយហើយមិនចង់ឲ្យនៅពេលដែលអ្នកមកវិញចង្កូតឡានអ្នកក្ដៅខ្លាំងពិបាកជិះអ្នកអាចបង្វិលចង្កូត180ដឺក្រេដើម្បីនៅពេលដែលអ្នកបង្វិលចង្កូតមកវិញអ្នកអាចកាន់បើកដោយគ្មានកម្ដៅអ្វីនោះទេ 5. យកដង្កៀបដើម្បីជួយទប់វ៉ែនតាប្រសិនជាអ្នកចូលចិត្តពាក់វ៉ែនតានៅពេលបើកបរហើយមិនចង់ដាក់ទុកចោលនៅកន្លែងណាផ្សេងព្រោះខ្លាចពិបាករកអ្នកគ្រាន់តែយកដង្កៀបមកដាក់ដូចនេះជាការស្រេច 6. ចតឡានចូលផ្ទះដោយមិនខ្លាចប៉ះប្រសិនជាអ្នកត្រូវបញ្ចូលឡានក្នុងផ្ទះរាល់ថ្ងៃប៉ុន្តែអ្នកមិនសូវស្ទាត់ជំនាញក្នុងការបញ្ចូលនោះអ្នកអាចយកគ្រាប់បាល់មកចងត្រឹមចំណុចមួយដើម្បីឲ្យនៅពេលដែលអ្នកចូលឡានដល់ចំណុចនោះអ្នកមិនគួរទៅមុខទៀតទេ 7. វិធីឆែកប្រេងឡានប្រសិនជាអ្នកមិនដឹងច្បាស់ថាតើអ្នកគួរតែផ្លាស់ប្ដូរប្រេងដែលនៅក្នុងឡាននោះឬទេអ្នកអាចយកឈើគៀសប្រេងបន្តិចចេញមកក្រៅបន្តក់លើក្រដាសសដើម្បីមើលប្រសិនបើប្រេងនៅពណ៌ថ្លាអ្នកមិនចាំបាច់ទាន់ប្ដូរថ្មីទេប៉ុន្តែបើពណ៌វាខ្មៅហើយសំអ្នកផ្លាស់ប្ដូរ 8. ជួយឲ្យឡានឆាប់ចុះកម្ដៅសម្រាប់អ្នកដែលចតឡានហាក្ដៅនៅពេលដែលអ្នកចង់ឲ្យកម្ដៅឆាប់ធ្លាក់ចុះលឿនអ្នកអាចបើកកញ្ចក់ឡាននិងបង្អួចទ្វារឡាននៅខាងមុខទុកចោលមួយសន្ទុះបន្ទាប់មកបិទវាហើយបើកម្ខាងទៀតទុកចោលជាការស្រេច